ាទីពិភាក្សាអសរសាស្ត្រជាបឋមខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈនិងសូមក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជាទឹកដីសម្តេចសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកនៃព្រះជាណាចក្រកម្ពុជាសម្តេចគ្រប់ឋានានុក្រមប្រធានធិរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតាមដានព្រះសន្តាប់និងស្តាប់នៅក្នុងកម្មវិធីទស្សនាទានអសរសាស្ត្រដែលរៀបចំដោយសមាគមទ្រទ្រង់ការបោះពុំនិងអប់រំហើយនៅក្នុងថ្ងៃនេះផងដែរនីតិវិភាសាអសរសាស្ត្រនឹងលើកយកនៅពីមួយចំនួនដើម្បីមកបកស្រាយនៅផងដែរហើយនៅក្នុងកិច្ចវិភាសាអសរសាស្ត្រនេះគឺមានប្រវត្តិមានដ៏ខ្ពង់ខ្ពស់របស់ព្រះមហាបញ្ញិបុលហើយព្រះមហាបញ្ញិបុលក៏ជាប្រធានសមាគមទ្រទ្រង់ការបោះពុំនិងអប់រំគណៈសង្ឃកថាបង្គំគណៈសង្ឃកថាបង្គំទាំងនៅក្នុងគណៈនេះខ្ញុំគណៈនឹងលើកយកនៅពីមួយដែលពាក្យថាខណ្ឌណាខណ្ឌនឹងឯងគឺសរសេរអសរខដោហើយនឹងជង្គោតើពាក្យនឹងឯងគឺមានន័យដូចម្តេចហើយពាក្យនឹងកំចៃមកពីណាដែរគណៈសូមនិមន្តគណៈសូមអរគុណចំពោះលំចាស់ព្រះមហាដុំដវីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះហើយក៏សូមថ្លែងនូវអរគុណដល់ក្រុមហ៊ុន Uniflex ដែលមានលោក Hiremi ដែលបានឧបត្ថម្ភគាំទ្រដល់កម្មវិធីនេះអាចដំណើរការទៅបានហើយក៏ជាការរៀបចំដោយសមាគមត្រួតត្រងការបោះពុំនិងអប់រំផងដែរចឹងដូចអ្វីដែលលោកម្ចាស់បានសាកសួរមកអំបញ្ញមិញពាក់ព័ន្ធទៅនឹងពាក្យថាខណ្ឌនិងគឺយើងហៅថាខនិងដោដាក់ជង្គោតែពាក្យនេះគឺយើងកម្របានជួបនិងកម្របានឮណាស់ចឹងខណ្ឌនេះគឺជានាមហើយជាភាសាសំស្ក្រឹតណាហៅថាយើងទាំងអស់គ្នាធ្លាប់បានឃើញពាក្យនេះទៅតាមជញ្ជាំងព្រះវិហារឬក៏ទៅតាមគម្ពីរនីកាពិសេសក៏ដូចជារឿងរាមកេរ្តិ៍ជាដើមដែលតែងតែលើកយកនៅរឿងនេះរឿងពាក្យនេះយកមកដើម្បីបកស្រាយបញ្ញុលនោះគឺបើយើងនិយាយទៅពាក្យថាខណ្ឌដែលមានអសខនិងដោចង្កោនេះគឺយើងប្រែថាជាគ្រឿងសត្រាវុធមួយប្រភេទណាដែលមានមុខទាំងពីរខាងហើយមានសន្តានដូចជាផ្លែលំពេងប៉ុន្តែធំវែងណាជាងផ្លែលំពេងហើយដងខ្លីច្រើនជាងដងលំពេងមានស្រោមសម្រាប់សោកសៀតចង្កេះបានហើយក៏មានខ្សែសម្រាប់ជាខ្សែចងភ្ជាប់ជាមួយនឹងស្រោមនោះគឺយើងធ្លាប់ឃើញខណ្ឌនេះទៅតាមទំនៀមទម្លាប់មកគឺនៅក្នុងពេលដែលមានចម្បាំងរាំងជលពិសេសគឺការធ្វើសង្គ្រាមនៅក្នុងរឿងខ្សាត់នីមួយនីមួយពីប្រទេសនីមួយនីមួយហ្នឹងគឺគេប្រើតែខណ្ឌហ្នឹងដែលយើងហៅពាក្យដោយសុក្រិតឬក៏ថាដោយត្រឹមត្រូវចំពោះពាក្យនេះសម្រាប់ស្ដេចដែលហៅថាព្រះខណ្ឌណាដែលយើងហៅជាទ្រង់ទ្រាយមួយផងដែរខ្ញុំប្រកាសអាត្មាភាពក៏សូមជម្រាបជូនផងដែរថាអ្វីដែលជាការគោះកកាយលើកឡើងនៅក្នុងចំណុចដែលពាក្យថាខណ្ឌនេះក្នុងនោះសម្ដេចព្រះសង្ឃរាជជួនណាតចូតញ្ញណោសម្ដេចក៏បានឆ្លៀតពេលវេលាដើម្បីលើកយកពាក្យនេះបកស្រាយទៅជាពាក្យកាព្យផងដែរដែលមានសេចក្តីថាព្រហ្មទត្តមហាក្សត្រទតឃើញព្រះខណ្ឌនៅដៃកុមារឈ្មោះទីឃាវុដោយនឹងប្រហាលុះត្រង់ជ្រាបការទៅខ្សែប្រតីណាទៅខ្សានប្រតីក្នុងទីនេះគឺចង់សម្ដៅថានេះគឺថាតោតឃើញប្រខ័ណ្ឌយើងដឹងហើយថាទីឃាវុជាមួយនឹង
ព្រះជានឹងឯងគឺមានគំនុំគុំគួនរវាងគ្នានឹងគ្នាដោយប្រការផ្សេងផ្សេងនៅក្នុងទីនេះគឺស្រង់យកតែពាក្យបញ្ជាក់ថាព្រហ្មទត្តមហាក្សត្រតើតឃើញប្រខ័នទេណាតើតឃើញប្រខ័នក្នុងទីនេះគឺមានន័យថាតើតឃើញនៅអ្វីដែលយើងបានជជែកលើកឡើងមកនឹងឯងគឺពេលដែលតើតឃើញហើយក៏មានន័យថាមានការផិតភ័យហើយលើដើម្បីឲ្យកាន់តែជាក់ច្បាស់នៅក្នុងចំណុចនេះខ្ញុំប្រកាសណាក៏សូមលើកឡើងនៅអត្ថបទកំណាបឬក៏ពាក្យកាបនេះសូត្រដោយលោកស្រីណេតលីអេងដែលមានសេចក្តីនិងអត្ថន័យជាលំដាប់លំដោយដូចតទៅដូច្នេះសូមតាមដានស្ដាប់ទាំងអស់គ្នាព្រំមកទត់មហាក្សត្រអើយទត់ឃើញព្រាំងខាន់នៅដៃកងម៉ាឈ្មោះទីខៀវុងដូចនឹងប្រហាលុងត្រង់អើយជ្រាបការទើបសានព្រាំងតៃកណាសូមអរគុណចំពោះព្រះមហាបានវិបុលដែលបានបកស្រាយក៏ដូចជាផ្ដល់នៅអត្ថន័យនៃពាក្យថាខណ្ឌនេះផងដែរហើយមិនតែប៉ុណ្ណោះក៏បានលើកយកនៅពាក្យកាបដែលជាព្រះរាជនិពន្ធរបស់សម្តេចព្រះសង្ឃរាជជួនណាននោះផងដែរដើម្បីលើកមកបញ្ជាក់នៅន័យនៃពាក្យថាខណ្ឌនេះផងដែរកណាហើយកណាឆ្ងល់នៅពាក្យមួយទៀតពាក្យថាខ្ជាប់ណាពាក្យថាខ្ជាប់នឹងមានន័យថាមិនទេព្រះអង្គហើយថ្នាក់ពាក្យនិវៀននឹងវាជាស្អីដែរព្រះអង្គកណាកណាពាក្យនេះវាបើយើងនិយាយទៅយើងសរសេរអសខដាក់យើងចោដាក់ស្អាឬក៏បើថិនទៅដោយតែវាជាខុសៈគឺសាអៀណាខ្ជាមបខ្ជាបន្តមួយខ្ជាប់ណាកណានឹកសម័យកាលពីយើងនៅតូចតូចណាពេលហ្នឹងគឺគ្រូដាក់អសឬក៏ដាក់ពីអីមកជាប់ខ្ញុំសរសេរអសខដាក់ជើងចោដាក់ស្រអាដាក់ស្រអៀនឹងបបន្តខ្ញុំអានថាខ្ជាប់អូនតែងដល់ណាហើយនឹកឃើញនៅឃ្លាឃ្លោងប្រយោគទាំងអស់នោះទៀតគឺឲ្យយើងទាំងអស់គ្នាបានដឹងថានេះគឺជារឿងមួយដែលជារឿងរបស់យើងទាំងអស់គ្នាណាពាក្យនេះបើយើងនិយាយទៅខ្មែរយើងនិយមប្រើហើយពាក្យនេះអាចថ្នាក់ពាក្យគឺជាគុណនាមណាជាគុណនាមដែលប្រែថាឋិតថេរមមមួនជាប់លាប់ណាប្រើជាកិរិយាពិសេសក៏បានដល់ពេលនេះដូចជាយើងច្រើននិយាយថាខ្ជាប់ខ្ជួនមានន័យថាវាជាប់នៅជាប់រហូតមិនដាច់អីចឹងទៅវាខ្ជាប់ខ្ជួនណាហើយឋិតថេរមមមួនហ្នឹងគឺយើងច្រើននិយមប្រើពាក្យនេះអ្វីដែលជាចំណុចតែខ្ញុំប្រកាសណាបានលើកឡើងមកអំបញ្ញមិញនេះផងដែរក៏មានជាព្រះរាជនិពន្ធរបស់សម្តេចព្រះសម្មេធាធិបតីជូតាញាណោជូណាតដែលសម្តេចក៏បាននិពន្ធអត្ថបទនេះទៅជាពាក្យកាបដែលឲ្យយើងទាំងអស់គ្នាបានត្រិះរិះបានពិចារណាទៅថាត្រង់ណាហៅច្បាប់កាន់ខ្ជាប់កំបីបងចំណេទៅលងខ្លួនបានជាធំទេណានៅខ្លួនបានជាធំនេះជាចង់សម្ដៅនឹងចង់បញ្ជាក់ថាព្រះអង្គបានសម្ដេចបានលើកឡើងនៅពាក្យថាខ្ជាប់នឹងគឺក្នុងទីនេះកាន់ខ្ជាប់កំបីបងមានន័យថាកាន់ហើយកាន់ទៀតកាន់រហូតកាន់នឹងខ្ជាប់ដើម្បីបងនឹងឯងគប់ខ្ជាប់កំបីបងគឺក្នុងអត្ថន័យថាកាន់ដោយ
សពជ្រុងជ្រោយតែម្ដងហើយពាក្យនេះផងដែរក៏លោកស្រីនេលីអេងក៏លោកនឹងចូលមកបកស្រាយសូត្រជូនជាអត្តបទកំណាព្យដើម្បីជម្រាបជូនដល់ប្រិយមិត្តញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាពិសេសគឺនឹងបងប្អូនជាយុវវ័យក៏គប្បីត្រេះរិះនិងគប្បីពិចារណានៅអត្តន័យនីមួយនីមួយនៃពាក្យខ្មែររបស់យើងដើម្បីឲ្យពាក្យនេះកាន់តែមានអត្តន័យក្រៃលែងថែមទៀតនោះសូមអញ្ជើញស្ដាប់នៅអត្តបទកំណាព្យរបស់ព្រះជានិពន្ធសម្ដេចព្រះសម្បេធាធិបតីជូតាញាណោជូណាតដែលមានសេចក្តីនឹងអត្តន័យដោយសូត្រដោយឧបាសិកាឬក៏លោកស្រីណេតលីអេងដូចតទៅសូមអញ្ជើញត្រង់ណាច្បាប់មើលការខ្ជប់កំបីបងចំណេទៅលងខ្លួនបានជាធំកណាសូមអរគុណចំពោះព្រះមហាបញ្ញាបុលដែលបានធ្វើការបកស្រាយនៅពាក្យថាខ្ជាប់ណាហើយពាក្យថាខ្ជាប់ហ្នឹងឯងគឺញាតិញោមកណ្ណាគុណចាស់ធារាធារៈគ្រប់ព្រះអង្គបានជៀបច្បាស់ហើយថាវាឋានៈពាក្យជាគុណនាមហើយពាក្យថាថិតថេរមាំណាមាំមួនជាប់លាប់ឯហ្នឹងឯងណាហើយព្រះអង្គក៏បានលើកនៅពាក្យកាបមួយចំនួនដើម្បីបញ្ជាក់នៅអត្ថន័យនេះផងដែរក៏ប៉ុន្តែខ្ញុំកណ្ណានឹងបានកលេសឃើញនៅពាក្យមួយទៀតណាពាក្យដូចជាពាក្យហ្នឹងគឺនឹងអានថ្មីប៉ុន្តែកណាអានតាមកណាយល់សិនណាហើយពាក្យហ្នឹងពាក្យថាគេហេសាមឹកណាគេហេសាមឹកតើអានពាក្យថាគេហេសាមឹកអញ្ចឹងឬក៏យ៉ាងម៉េចណាហើយគេហេសាមឹកហ្នឹងមានន័យថ្មីទៅបងកណាសូមនិមន្តកណាសូមអរគុណត្រឹមត្រូវហើយពាក្យនេះគឺគេហេសាមឹកហ្នឹងដែលជាភាសាបាលីដែលយើងហៅថាគេហេសាមិកៈណាគេហេសាមិកៈហ្នឹងគឺបើយើងនិយាយជាភាសាខ្មែរយើងហើយយើងប្រែថាគេហេសាមឹកហ្នឹងគឺឋានៈពាក្យជានាមដែលមានន័យថាបរោះអ្នកម្ចាស់ផ្ទះណានៅបរោះម្ចាស់ផ្ទះហ្នឹងគឺគេហេសាមឹកប៉ុន្តែយើងមិនសូវនិយាយទេទៅថាម្ចាស់ផ្ទះទៅណាហើយណាម្ចាស់ផ្ទះទៅណាហើយហ្នឹងគឺយើងពិបាកថាតើម្ចាស់ផ្ទះហ្នឹងប្រុសឬក៏ស្រីណាប៉ុន្តែដល់ពាក្យដែលមាននៅក្នុងវចនានុក្រមរបស់យើងគឺលោកបែងចែកដាច់តែម្ដងបែងចែកដាច់ត្រង់ថាគេហេសាមឹកហ្នឹងគឺមានន័យថាកដាក់សអេហនិងសដាក់ជើងសដាក់សាមដាក់សអ៊ីនិងកណាគេហេសាមឹកហ្នឹងគឺមកអំពីថាគេហៈនិងអាសាមិកៈណាមានន័យថាម្ចាស់នៃផ្ទះម្ចាស់នៃផ្ទះដោយសារតែក្នុងទីនេះគឺសំដៅទៅលើបុរសឯចំណែកខាងស្ត្រីគឺមានន័យថាគេហាសាមិកាហើយដូចយើងនិយាយថាម៉េចហើយគេហាសាមិកានេះទៅណាហើយហ្នឹងយើងដឹងថាគឺម្ចាស់ផ្ទះស្រីទៅណាហើយហើយយើងចាំនិយាយសរុបថាឧទាហរណ៍ដូចកត់ម្ចាស់កត់អីហ្នឹងមេកត់អីហ្នឹងថាម៉េចហើយមេកត់ទៅណាមេកត់ហ្នឹងយើងមិនដឹងមិនថាមេកត់ស្រីហ្នឹងគឺអត់មានទេប៉ុន្តែគាត់ថាបើម្ចាស់ផ្ទះអាហ្នឹងគឺយើងអត់ហើយយើងអាចមានភាពច្រឡោកច្រឡំប៉ុន្តែបើយើងក៏លេងមកការពាក្យរបស់យើងដែលសម្ដេចព្រះអគ្គមហាសម្ដេចព្រះសម្បេធាធិបតីជូណាតសម្ដេចបានពន្យល់នឹងគឺសម្ដេចពន្យល់ជាពាក្យកាបហើយនឹងមានការសូត្រជូនដោយយោបាសិកាណេតលីអេងផងដែរដែលពាក្យកាបនោះមានសេចក្តីថាគេហាសាមឹកភ្ញាក់ឡើងពីព្រឹកចាត់ចែងកិច្ចការហៅកូនតូចធំស្រឡាញ់អាស្រស់ស្រូបអាហាររួចនឹងធ្វើការគ្រប់ទីកន្លែងគេហាសាមិកាជាអ្នកឧស្សាហ៍មើលផ្ទះសំបែង
មិនអោយទាស់ឆ្កោងនីតិខ្លួនឯងជាអ្នកចាត់ចែងក្រែងខ្វះនេះនោះហ្នឹងគឺចង់សម្ដៅថាអត្តន័យដែលបញ្យលអំពីគិហសាមឹកនិងគិហសាមិកាឥឡូវដើម្បីឲ្យកាន់តែជាក់ច្បាស់ថែមទៀតនោះក៏សូមលើកយកនៅអត្តបទកាបនេះដែលសូត្រដោយឧបាសិកាទេលីឯងដូចតទៅប្រសុំជួយគិហសាមឹកភ្ញាក់ឡើងពីព្រឹកចាត់ចែងកិច្ចការហៅកូនតូចធំស្រង់ស្រូបអាហាររួចនឹងធ្វើការគ្រប់ទីកន្លែងគេហាងសាមីកាជាអ្នកអ៊ុងសាមើលផ្ទាំងសំបែងមិនអោយទងឆ្កងនាទីខ្លួនឯងជាអ្នកអើយចាត់ចែងអើយក្រែងខ្វាំងនេះនុងកណាសូមអរគុណជាអនុកម្មការចំពោះព្រះមហាបានវិបលបានបកស្រាយនៅពាក្យថាកហសាមឹកណាហើយពាក្យថាកហសាមឹកនឹងឯងគឺសំដៅទៅលើបរោះដែលជាម្ចាស់ផ្ទះតើអាចសំដៅទៅលើបរោះដែលជាស្វាមីតែឬទេបងគណៈត្រង់ចំណុចនេះយើងមិនបានហ៊ានបកស្រាយឲ្យលើពេលនេះពីព្រោះថាពេលខ្លះគាត់មិនមែនជាអ្នកដែលមានប្តីមានប្រពន្ធទេគាត់ដូចនៅលាវអីចឹងទៅប៉ុន្តែគាត់មានផ្ទះផ្ទាល់ខ្លួនគាត់អញ្ចឹងយើងអាចនិយាយបានថាគាត់ជាម្ចាស់ផ្ទះប៉ុន្តែគាត់ម្ចាស់ផ្ទះហ្នឹងគឺផ្ទះហ្នឹងម្ចាស់របស់គាត់ប្រុសដែលមានកម្មសិទ្ធិកាន់កាប់អីចឹងទៅហ្នឹងគឺសំដៅពាក្យប៉ុណ្្នឹងតែរឿងដែលយើងនិយាយទៅដល់ស៊ីជម្រៅឲ្យក្រៃលែងជាងនេះទៅទៀតអាហ្នឹងគឺខ្ញុំកណាមិនបកស្រាយបញ្យោបន្ថែមទៅលើរឿងនេះព្រោះបើយើងនិយាយពីប្តីវាមានពាក្យប្តីរបស់គេតែម្ដងណាសូមអរគុណកណាសូមអរគុណច្រើនចំពោះព្រះមហាបែនមលដែលបានបកស្រាយបន្ថែមទៅលើពាក្យថាកេះសាមឹកណានៅក្នុងគណៈនេះនីតិវិភាសាអសរសាស្ត្របានចូលមកដល់ទីបញ្ចប់ហើយដែលនីតិវិភាសាអសរសាស្ត្រនេះឯងបានរៀបចំដោយសមាគមទទួលការបោះពុម្ពនិងអប់រំហើយក៏បានទទួលការឧបត្ថម្ភយ៉ាងខ្ពង់ខ្ពស់ដោយក្រុមហ៊ុន Uniflex ហើយក្រុមហ៊ុន Uniflex នោះគឺមានលោក Hiromi ដែលជាអគ្គនាយកនៃក្រុមហ៊ុននេះផងដែរណាសូមអរគុណចំពោះព្រះមហាបែនវិបុលដែលបានចូលរួមនិងចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការពិភាក្សានៅនីតិវិភាសាអសរសាស្ត្រក្នុងគណៈនេះនីតិវិភាសាអសរសាស្ត្របានចូលមកដល់ទីបញ្ចប់ហើយហើយសូមខន្តីអភ័យទោសដល់ញាតិញោមជាពុទ្ធបរិស័ទធារន្តរៈគ្រប់ព្រះអង្គបើមានកំហុសគងដោយប្រការណាមួយកណាសូមខន្តីអភ័យទោសហើយនឹងសូមប្រគេនពរនិងជូនពរដល់ធារន្តរៈគ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិន្នវិរិត្រីនៅក្នុងគណៈនេះខ្ញុំប្រការណាទាំងពីរអង្គសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាបូរានថាថោកអើไอ้นั่งใดทลายไอ้นั่งหมดโปลเซอร์เวอร์เรียนตื้อสู้ตื้อ
ទៅក្រន់បើអើពើចង់ចឹងអើយប្រសើរណាស់ចាំងថាបើល្ងង់អើយកុំធ្វើចេញបើមានចំណេញឲ្យជាងច្បាំងបើស្ដើងហើយចង់ឲ្យបានក្រាំងទៅថែមកំរាំងអើយសំសាច់គ្នាអប់ស្ទប់បាំងប៉ុនអើយយកកំមរាំងកំចាំងកំច្រាំងហុងមេត្រាបាំងផ្សំផ្គុំផ្ចិតតើបកើតជាតលឬបន្ទាអើយមុនជាងមុនសូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចព្រះធរានុត្រៈគ្រប់ព្រះអង្គដែលបានតាមដានព្រះសណ្ដាប់និងស្ដាប់នៅកម្មវិធីទស្សនាទានអសសាសដែលរៀបចំដោយសមាគមត្រង់ការបោះពុំនិងអប់រំបើប្រិយមិត្តអ្នកស្ដាប់មានចម្ងល់ចង់សាកសួរពាក់ព័ន្ធទៅនឹងអសសាសសូមតេតងមកសមាគមត្រង់ការបោះពុំនិងអប់រំតាមរយៈប្រព័ន្ធទូរស័ព្ទលេខ012 60 7 02 64 24 02 75 44 02 71 74 05 012 71 85 09 ឬតាមអ៊ីមែល visa4cambodia_1@yahoo.com ឬតាមរយៈ Facebook www.facebook.com/visaprinting ឬតាមរយៈ website របស់សមាគម visaforcambodia.org សូមអរព្រគុណនិងអរគុណសូមគោរពប្រគេនពរដល់ព្រះធរានត្រគ្រប់ព្រះអង្គប្រិមិត្តញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឲ្យទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនជួបគ្នានៅក្នុងថ្ងៃស្អែកតាមពេលវេលានិងម៉ោងកំណត់ដដែល។